បាទតោះមិនអោយចាំយូរទេបាទក្តៅក្តៅតែម្ដងទស្សនារូបភាព highlight តាបច្ចាក់ជាអោយបងប្អូនបានបាទទស្សនាបាទភ្នំពេញក្រោនគឺអាវរបស់គេគឺក្រហមមួយឈុតហើយគេរីវងសុកសែនជ័យបងប្អូនបានឃើញហើយបាទវត្តត្រួយជេកបាទលាយសឬក៏បាយតងបាទនឹងខោសបាទគោរពលេងជាតិនៃព្រះរាជាណាចក្រកម្ពុជាបាទនៅពេលដែលអាគោរពលេងជាតិហើយចាប់ផ្ដើមប្រកួតបាទថ្ងៃនេះគឺការប្រកួតអសិទ្ធស្វាញបាទមហោសបើមដែរបាទនៅសៀមរាបឯនោះគឺលទ្ធផលនៅតដែលបាទបាទបញ្ចប់ការប្រកួតគឺបាទកងយុទ្ធពលខេមរៈភូមិន្ទយកឈ្នះ3ទល់នឹង0ចាប់ដើមកែបាល់ចេញពីគិរីវងកន្លែងនេះបាទឱកាសនេះគឺគិរីវងគឺចាប់ដើមបង្កើតឱកាសហើយក៏មកដល់កន្លែងនេះវិញគឺរសាបាទតាត់ទៅថាចន្ទធីមិនបាច់ចាប់ទេព្រោះដឹងតែខុសហើយបាទគិរីតូគិរីវងទៅម្ដងទៀតបាទកន្លែងនេះជាសុភៀងអូសយកឲ្យឡង់ហើយក៏តាត់ស្ដាំបាទតែខុសទីទេបាទលេងមកប៉ះកន្លែងនេះបាទពីគិរីវងសុកសែនជ័យបញ្ជូនទៅហើយបាទជាស្រ័យបងប្អូនបាទដល់ចុងក្រោយហើយបាទចែកទេសបាទចែកទេសរាល់រឿងបាទខាងលើអ៊ីនធឺណិតបងប្អូនការឡាយរបស់យើងគឺអ៊ីនធឺណិតហ្នឹងឯងបាទនេះបាទអ៊ីនធឺណិតដល់បាទអ៊ីនធឺណិតនេះតិចគឺនេះហើយបាទបូនតិចអត់អីបាទអាចទស្សនាបាននេះទៅម្ដងទៀតមិនទាន់មានគ្រាប់បាល់ទេចឹងបងប្អូនមិនកាត់ទុកទូមនិញអីទេបាទកន្លែងនេះការបញ្ជូនមករបស់វិលៀមក៏ល្អមែនតើហើយក៏ឈិនបាទមែនវិលៀមទេបាទនេះឈិនបញ្ជូនមកថ្ងៃនេះឈិនបញ្ជូនមកល្អមែនតើហើយម៉ូតូហេរ៉ូនេះគឺបដោយបាល់ហើយអត់ទប់ទៀតបាទគ្រាប់ដំបងបាទបើកឆាកបាទរកបានមួយគ្រាប់បាទនាទីទី19បាទនេះការហ្វ្រីគីកវិញបាទរបស់ភ្នំពេញក្រោនបាទមួយឆ្ងាញ់របស់វ៉ាលេរីរីស៊ីមហើយវ៉ាលេរីរីស៊ីមនេះគឺជាកីឡាករទី2នៅលីគកំពូលកម្ពុជាដែលរកបាល់ដោយការទាត់ហ្វ្រីគីកជើងឆ្វេងបែបនេះបន្ទាប់ពីឆេងមេងហើយទៅមួយទៀតពីហ្វារីតសាដាតនេះបាទទាត់កោងហើយក៏តែតបន្តិចអត់ចូលទេយ៉ាងណាក៏ដោយទាត់មួយជើងទៀតបាទឡើងទៅខាងលើរីសាដាតក៏ធ្វើចលនាបានច្រើនដែរនៅថ្ងៃនេះតែមិនមានឱកាសក្នុងការបាទទាត់ទេត្រឹមនាទីនេះបាទតិចទៀតបានគាត់ទាត់បាទបំផ្លោងមកក៏ដាច់ផឹងឡែនេះអូសទៅចូលហើយសុកហៀងទាត់មួយជើងតែប្លុកគ្នាច្រើនណាបាទភ្នំពេញក្រោន3នោះព្រីកហ៊ីកម្ដងទៀតឡែនេះគុណសម្បត្តិរបស់វ៉ាលេរីរីស៊ីមក៏បញ្ជូនបានមួយគ្រាប់ឲ្យណេតូបាទអូយបាទអែមមែនទែនឡែនេះបាទបញ្ជូនមកណេតូលូតសំកាំងឲ្យតែចូលទីតែម្ដងបាទបាទនាំមុខ2ទល់នឹង1វិញទៅលើក្រុមម្ចាស់ផ្ទះហើយកន្លែងនេះក៏ឱកាសដ៏ល្អមួយរបស់បាទគ្រីវងដែរប៉ុន្តែបញ្ជូនមកបារីរៀងបានដោយខ្សែការពារសុកហៃក៏កន្លែងនេះហោះម្ដងទៀតកន្លែងនេះអូ1អូ2ពីហ្វារ៉េតរ៉េតមួយទៀតទាត់បំផ្លោងឡើងទៅខាងលើបញ្ហាទេអត់ចូលអាការប៉ុនប៉ងសាជាថ្មីកន្លែងនេះការបញ្ជូនរបស់ណេតូណេតូនេះក៏លេងស៊ីជាងវាក់ជាមួយហ្វារីតហ្វារីតអូស1 2 3 4ហើយក៏ទាត់ចូលទីតែម្ដងមួយឆ្ងាញ់កន្លែងនេះនាំមុខ3ទល់នឹង1បាទអាការនុកនាំមុខ3ទល់នឹង1នេះត្រឹមតែនាទីប្រមាណ28តែប៉ុណ្ណោះបងប្អូនបាទ4 5នាទីស៊ីមួយគ្រាប់4 5នាទីស៊ីមួយគ្រាប់អញ្ចឹងណេតូបញ្ជូនឲ្យហ្វារីតបាទទៅម្ដងទៀតពីគារីវងទៅផតទេអូកន្លែងនេះគួរណាតែមានឱកាសប៉ុន្តែមិនអាចធ្វើបានល្អទេបាទនេះសម្រាប់វគ្គទី1ណាចុងវគ្គទី1កំអីហ្នឹងគឺបាទកាន់តែល្អមើលជាមិនខានបាទនេះការបត់កាត់ទៅរបស់ទីណាហើយក៏ឆក់បានពីបាទណេតូសំអល់ទីណានេះដូរចូលវគ្គទី2ហើយក៏អាស៊ីសបានមកគ្រាប់បាទឆក់ល្អមែនទេកន្លែងនេះបាទសុផានុដូចខ្ញុំប្រាប់ចឹងថាបាទនោះអត់ប្រយ័ត្នគឺណេតូនេះគឺគេឆក់ហើយឆក់បានមែនចឹងបាទគ្រាប់ទី2របស់គេប៉ុន្តែគឺជាការនាំមុខបាទ4ទល់នឹង1ទៅលើបាទ3ទល់នឹង1បាទធីស្រ័យបាទបំផ្លោងមួយជើងកន្លែងនេះបាទទៅម្ដងទៀតវ៉ាល់ទីណាប
បាទបំផ្លោមកឡែនេះឈុំសុកហើយបាទមានអ្នកណាបាទមកឆ្ងាញ់បាទក្របទី5បាទមុននឹងក្របទី4បាទបាទនេះក្របទី5គាត់តែតបានល្អល្អបែបនេះបាទគឺឈុំសុកហើយការរកក្របបានរដូវកាលនេះគឺសុកហើយគេរកបាន2ក្របហើយក្របទាំង2របស់គេគឺការតែតនេះឯងបាទខ្សែការពារបាទឥឡូវនេះម៉ូតូហេរ៉ូបាទគួរណាតែទាត់ហើយក៏សាវែងសំណាងមានរបួសបាទគាត់ទាត់ទៅហើយតែគួរណាតែទាត់តែដំបងនេះអាចយកអេឡង់ឆ្វេងនេះទាត់វឺឆ្វេងមកអត់បាទគាត់យកអេឡង់ស្ដាំហើយគាត់ឈូសទៅឈូសទៅប៉ុន្តែរៀបរៀងដោយសាវែងសំណាងយ៉ាងណាក៏ដោយក៏ប៉ះតកិច្ចគ្នាបន្តិចនេះកាបាទប៊ីសមកជើងទៀតកន្លែងនេះបាទវ៉ាលេរីនេះឲ្យតែមានបាទចូលអេឡង់ហ្វ្រីគីកឆ្វេងនេះគឺក្រុមផ្សេងផ្សេងនឹងអាស្រាវឲ្យហើយទៅព្រោះវ៉ាលេរីគាត់ហ្វ្រីគីកច្បាស់បាទដៅកាលមុនអីក៏បុកគោលទីបុកអីហូហែដែរបាទកន្លែងនេះបាល់ជ្រុងបាទពីគារីវងបាទចូលវគ្គទី2អូយបាទតែបុកហូតូខាងលើនោះបាទអំបីមិញបាទបាទនេះគឺការបញ្ជូនយ៉ាងល្អរបស់បាទម៉ូតូហេរ៉ូគឺជាការបញ្ជូនលើកដំបូងរបស់គេរដូវកាលនេះហើយបាទអ្នកដែលរកក្របបាល់នេះគឺបាទវីលៀមបាទក្របបាល់នាំមុខពីក្រោយ2ទល់នឹង5ហើយបញ្ជូនទៅដោយ Moto Hero បាទ William នឹងសុកនេះមែនតើបាទអបអសាទរកន្លែងនេះក៏ឱកាសល្អរបស់ទីណាបាទទាត់ទៅក៏ទះចេញពីបាទថាចន្ទធីនេះមកថ្នាក់ដែរមកឆ្ងាញ់ដែរហ្នឹងតែមានណាបាទថាចន្ទធីឆ្ងាញ់ជាងបាទកន្លែងនេះការបញ្ជូនបាល់វែងទៅបាទ William អូយបាទទប់ឲ្យក៏ទាត់តែម្ដងអូយបងអូយលយមែនតើកន្លែងនេះបាទបាទបញ្ជូនពីខាងក្រោមទៅហើយក៏វូនេះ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 វឹបហ្មងបាទអូអត់មើលអត់ទាន់ទេបាទបាល់នេះសឹងតែអស់មុំដែរហើយយ៉ាងណាក៏ដោយបាទផ្លុំកញ្ចែបញ្ចប់ការប្រកួតបាទគ្រីវង3ភ្នំពេញក្រោន